តើតនីខ្ញុំបាទនឹងរៀបរាប់អំពីរឿងរ៉ាវប្រវត្តិសាស្ត្រខ្មែរចាប់ពីព្រះបាទបរមចៅពញាយ៉ាតឬព្រះស្រីស្រោសូរិយោពណ៌ដែលសោយរាជ្យចាប់ពីឆ្នាំ1384រហូតដល់1431ដែលបានដកស្រង់ចេញពីសៀវភៅប្រវត្តិសាស្ត្រកម្ពុជារបស់លោកអាដាម៉ាលូឃ្លៀព្រះបាទចៅពញាយ៉ាតមិនបានធ្លាក់ក្នុងកណ្ដាប់ដៃសៀមទេទ្រង់បានចេញឃោសនាបញ្ចុះបញ្ចូលនាមមន្ត្រីនិងប្រជារាស្ត្រឲ្យប្រឆាំងនឹងសៀមវិញទ្រង់ក៏បានបោះកងទ័ពនិងបោះជំរំនៅក្នុងបន្ទាយដែលមានរបងការពាររងមួយមួយនៅក្នុងស្រុកស្រីសឆដែលសពថ្ងៃហៅថាស្រុកស្រីសន្ធរដែលរឿងនិទាននោះនិយាយថាជាកន្លែងព្រះបាទបក្សីចាំក្រុងគង់នៅមុនពេលបានឡើងសោយរាជ្យទ្រង់បានចាត់ឲ្យកសាងរាជធានីតូចមួយមានរបងការពាររងមួយហើយមានប្រជារាស្ត្រជាច្រើនមកពីខេត្តផ្សេងៗចូលមករួមរស់ក្រោមការគ្រប់គ្រងរបស់ចៅពញាយ៉ាតក្នុងនោះមួយចំនួនធំដែលមានបំណងបណ្ដេញសៀមចេញពីព្រះនគរបានស្ម័គ្រចូលបម្រើក្នុងជួរកងទ័ពរបស់ព្រះអង្គចៅពញាយ៉ាតមិនចង់ធ្វើសង្គ្រាមប្រឆាំងនឹងទ័ពសៀមនិងស្ដេចសៀមដែលសោយរាជ្យនៅលើរាជបល្ល័ង្កកម្ពុជាដោយចំហទេទ្រង់មានបំណងចង់លួចធ្វើឃាតវិញទ្រង់បានចាត់មហាទឡឹក2នាក់ឲ្យធ្វើការងារនេះហើយបានសន្យាឲ្យរង្វាន់ច្រើនដល់អ្នកទាំង2នាក់ដែលស្ម័គ្រចិត្តធ្វើដំណើរទៅកាន់អន្តបុត្របរិយជាមួយកម្លាំង15នាក់ទៀតពួកនេះបានជួបមន្ត្រីសៀមម្នាក់រួចបានសុំចូលគាល់ស្ដេចសៀមដើម្បីសុំបំរើស្មោះត្រង់អស់មួយជីវិតពេលនោះស្ដេចសៀមគង់ក្នុងសួនក្នុងព្រះបរមរាជវាំងមន្ត្រីសៀមក៏នាំអ្នកទាំង17នាក់ទៅរងចាំត្រង់ផ្លូវដែលព្រះរាជាយាងធ្វើដំណើររួចឆ្លៀតឱកាសបង្ហាញខ្លួនអ្នកទាំងនោះតែម្ដងស្ដេចសៀមនៅអន្តបត្រត្រេកអរខ្លាំងណាស់ដែលមានព្រះបន្ទូលថាតាំងពីត្រង់បានឡើងជាប្រជាក្រុងកម្ពុជាទើបតែមានអ្នកទាំង17នាក់នេះទេដែលភ្ញាក់រលឹកមកសុំបម្រើព្រះអង្គមុនគេម្ល៉េះហើយត្រង់យល់ព្រមទទួលហើយនឹងឲ្យរង្វាន់ដល់អ្នកទាំងអស់គ្នាទ្រង់បានបញ្ជាឲ្យគេយកសម្លៀកបំពាក់មកឲ្យខ្មែរទាំង17នាក់ស្រាប់តែពួកនេះដកយកកំបិតស្នៀតដែលលាក់ក្នុងគល់ផ្លូវចេញមកហើយព្រួគ្នាចាក់ទៅលើព្រះរាជាសម្ដៅត្រង់ពោះនឹងទ្រង់ធ្វើឲ្យព្រះអង្គសុគតភ្លាមទៅពួកសេនាការពីស្ដេចសៀមពេលនោះបានចេញមកជួយភ្លាមដែរប៉ុន្តែបានត្រឹមតែកាប់សម្លាប់ពួកឃាតករប៉ុណ្ណោះហើយស្ដេចសៀមបានសុគតផុតទៅហើយសូមបញ្ជាក់ផងដែរថាស្ដេចនេះមិនមែនជាព្រះពញាក្រែកដែលឡើងសោយរាជ្យនៅនគរកម្ពុជាក្រោមព្រះនាមថាព្រះឥន្ទ្រារាជាទេពីព្រោះព្រះអង្គសោយរាជ្យនៅសៀមតាំងពីឆ្នាំ1401មកម្ល៉េះបើដូច្នេះតើព្រះអង្គជាស្ដេចមួយណាព្រះសង្ឃរាជខ្មែរប្រាប់ខ្ញុំថាស្ដេចនេះអាចជាស្ដេចដែលសោយរាជ្យបន្តព្រះឥន្ទ្រារាជាក៏ប៉ុន្តែបើសិនជាដូច្នេះមែនតើព្រះស្រីសូរិយោវង្សនិងព្រះបរមសោកសោយរាជ្យនៅពេលណាហើយនៅឯណាប្រហែលថ្ងៃក្រោយមកចៅពញាយ៉ាតដែលចេញដំណើរពីបន្ទាយមករងចាំតែដំណឹងនេះក៏បានបង្ហាញខ្លួនព្រះអង្គនៅមុខអន្តបុត្របុរីហើយចាប់ដើមបើកការប្រយុទ្ធពេលនោះ
ួកខ្មែរដែលនៅក្នុងរាជធានីក៏នាំគ្នាចាប់កាន់អាវុធឡើងកាប់សម្លាប់ពួកសៀមរួចបើកទ្វាររាជធានីឲ្យទ័ពចៅវិញ្ញាយ័តចូលនៅពេលដែលកំពុងតែមានការកាប់សម្លាប់សត្រូវតាមផ្លូវផ្សេងផ្សេងនៅព្រះរាជធានីចៅវិញ្ញាយ័តបានយាងចូលក្នុងព្រះរាជវាំងហើយបានជួបនឹងស្រីសៀមស្អាតម្នាក់កំពុងតែយំទ្រង់សាក់សួរទៅនាងនោះដែលក្រាបថ្វាយបង្គំចោលកន្ទុយភ្នែកនាងមើលព្រះអង្គរួចទូលថានាងមានឈ្មោះថានាងស្រងៀមជាបុត្រីអកខុននឹងត្រូវជាប្រជាយារបស់ស្ដេចសៀមដែលខ្មែរទាំង17នាក់ធ្វើគុតនោះចៅពញាយ៉ាតពេញប្រតិនឹងសម្រស់នាងស្រងៀមខ្លាំងណាស់ក៏លើកនាងធ្វើជាស្នំអាចចៅពញាយ៉ាតបានត្រូវគេលើកឲ្យសោយរាជ្យក្នុងឆ្នាំ1384នៃគ្រិស្តសករាជក៏ប៉ុន្តែតតែ12ឆ្នាំក្រោយមកគឺឆ្នាំ1396ទើបទ្រង់បានរៀបចំអភិសេកក្រមព្រះនាមថាព្រះបាទសម្ដេចស្ដេចព្រះរាជជាអង្គការព្រះបរមរាជាធិរាជរីមាធិបតីព្រះស្រីសូរិយោពណ៌ធម្មមហារាជាធិរាជព្រះបរមនាថបរមពុទ្ធនៅឆ្នាំ1388នៃគ្រិស្តសករាជព្រះរាជាបានប្រជុំព្រះរាជវង្សានុវង្សនាមមឺនសម្បុកមន្ត្រីនិងសេនាបដីទាំងឡាយរួចទ្រង់មានព្រះបន្ទូលថាព្រះរាជាណាចក្រកម្ពុជាយើងមានរាជាណាចក្រសៀមជាសត្រូវពីមុនបណ្ដាអាណាខេត្តភាគខាងលិចមានប្រជាជនច្រើនណាស់ហើយលើខេត្តភាគច្រើនត្រូវសៀមយកអស់ហើយសៀមក៏បានគេយកប្រជាជនពីខេត្តផ្សេងៗទៀតដែលយើងកាន់កាប់នាំយកទៅជាឆ្លើយថែមទៀតយើងពិបាកនឹងទៅរកប្រជាជនពីណាមកដាក់វិញណាស់បើអ្នកចង់ដណ្ដើមយកអាណាខេត្តដែលសៀមយកទៅនោះមកវិញក៏មិនបានទេពីព្រោះមានការយាមកាមរក្សាមឿងមាត់ណាស់ណាមួយយើងក៏ពិបាកនឹងធ្វើសង្គ្រាមតទៅទៀតផងខេត្តជាប់ព្រំដែនមិនអាចឲ្យរើសសម្រាប់ទប់ទល់នឹងការលុកលុយរបស់សៀមបានទេរាជធានីយើងធំមានរបងការពាររងមាំតែមិនសូវមានប្រជាជនដូច្នេះមិនគ្រប់គ្រាន់នឹងការពារឡើយបើសិនណាជាសៀមលើកតបមកវិញម្ដងទៀតទាំងសាសនាទាំងពួកព្រាហ្មណ៍នឹងត្រូវរងទុក្ខវេទនាដូចគ្នាយើងគួរតែចាក់ចោលរាជធានីនេះដែលយើងមិនអាចការពារបានហើយតែកសាងរាជធានីថ្មីមួយនៅឯខេត្តស្រីសូឆវិញបើពួកសៀមមកវាត្រូវឆ្លងកាត់ខេត្តផ្សេងៗដែលវាត្រូវប្រយុទ្ធជាច្រើនកន្លែងអាចຕົកពេលឲ្យយើងកែងតបទប់ទល់នឹងវានឹងបណ្ដាពួកវាចូលមកដល់ជើងរបងរបស់យើងមានព្រះបន្ទូលរួចទ្រង់សាក់សួរយោបល់នាមសុខមុខមន្ត្រីដែលយល់ស្របតាមព្រះរាជតម្រិះហើយក៏សម្រេចឲ្យដឹកជញ្ជូនរាជទ្រព្យរាជបរិពារនិងសេនាបតីទៅកាន់ស្រីសន្ធរលោកដល់ឆ្នាំ1388ក្រោយពីបានជើសរើសពេលវេលាល្អរួចរាល់ហើយទ្រង់បានយាងចាក់ចេញពីព្រះរាជវាំងអន្តបត្តិបុរីតាមព្រះរាជទីនាំងនាវាធំមួយហើយហំទៅដល់នាវាតូចធំជាច្រើនក្រុមសំលេងកងឃ្មោះនិងស្គរលាន់ឮរំពងគប់សំជាមួយសំលេងហូកញ្ជ្រៀវរបស់កងទ័ពជើងគោកនិងជើងទឹកអង្គងដើម្បីធ្វើឲ្យព្រះរាជដំណើរប្រកបទៅដោយជោគជ័យនាវាព្រះរាជាបានមកចោះចតនៅនឹងទួបសានហើយភ្លាមៗនោះគេក៏ចាប់កសាងរាជវាំងហុំព័ទ្ធទៅដោយកំផែងការពាររឹងមាំសង់ក្រោសេះក្រោដំរីនិងជំរកព្រះរាជទីនាងនាវាព្រះរាជវាំងបែរមុខទៅរកទន្លេព្រះរាជបរិពារសេកាមាតសង់ផ្ទះជុំវិញព្រះរាជសំណាក់ត្រង់កន្លែងណាដែលមានទួលហើយទ្រង់ប្រទាននាមឲ្យព្រះរាជធានីថ្មីថាក្រុងសីសន្ធរបវររាជធានីរដូវវស្សាមកដល់ព
ភ្លៀងធ្លាក់ជោកជាំធ្វើឲ្យលិចលង់ទូទាំងព្រះនគរព្រះរាជាក៏សម្រេចមកគង់នៅអាចក្រមុខវិញគឺរាជធានីភ្នំពេញសប្តាហ៍ថ្ងៃត្រង់អាគ្នេយ៍ភ្នំតូចមួយព្រះរាជាបានបញ្ជាឲ្យអុកញ៉ាដេជោកេនកម្លាំងមនុស្សជាច្រើនជីកដីត្រង់កន្លែងមួយហើយរឹតយកមកចាក់បំពេញមកទន្លេខាងកើតនិងខាងត្បូងភ្នំកន្លែងដែលគេជីកនោះបានក្លាយទៅជាបឹងមួយដែលក្រោយមកគេហៅថាបឹងដេជោនៅខាងលិចមហាវិថីដូដាដេឡាក្រេសប្តាហ៍ថ្ងៃពីខាងប្រជិកខាងនិរដីបន្ទាប់មកព្រះរាជាបានបញ្ជាឲ្យជីកព្រែកមួយដែលគេហៅថាព្រែកពីមផ្លុងដើម្បីនាំយកទឹកពីទន្លេមកប្រើក្នុងរាជធានីព្រែកនោះសប្តាហ៍ថ្ងៃមានស្នាមត្រង់កន្លែងដែលមានពីមមួយតម្រង់ទៅរកស្ពានឆ្មាំ4នាក់ចន្លោះដរិវិថីវៀនេវិលនិងដរិវិថីពីគេគេចាក់បំពេញកន្លែងណាដែលទៀបកន្លែងណាមានអូគេធ្វើស្ពានតូចសម្រាប់ឆ្លងកាត់ហើយគេកសាងប៉មមួយនៅពីខាងជើងសម្រាប់ការពាររាជធានីរួចគេជីកអូមួយព័ទ្ធជុំវិញប៉មនោះដែលគេហៅថាអូចិនដំដែកដោយមកពីមានពួកចិនរកស៊ីដំដែកនៅកន្លែងនោះអូនោះសប្តាហ៍ថ្ងៃជាព្រំបន្ទល់ខាងត្បូងនៃដីគុរុភ័ណ្ឌដែលត្រូវបានគេចាក់បំពេញធ្វើជាផ្លូវអស់ហើយសំណងការពារសត្រូវរួមមានកំពែងព័ទ្ធជុំវិញរាជធានីមួយចាប់ដើមពីប៉មខាងជើងសំដៅទៅរកទិសខាងលិចរីបត់ទៅទិសពីខាងត្បូងពីខាងក្រៅបឹងដេជោដែលគេຕົកសម្រាប់ធ្វើស្រែរួចហើយបែរមករកទន្លេវិញកាត់តាមត្រពាំងអូពោពេញទៅដោយភក់ដែលប្រឡាយទឹកស្អុយហូរកាត់ពីខាងក្រៅវត្តធម្មយុទ្ធធ្លាក់ទៅក្នុងបឹងវែងមួយនៅខាងត្បូងវត្តប្រពុតមរកតគេក៏បានលើកកំពែងព័ទ្ធតាមមាត់ទន្លេផងដែរដើម្បីបង្ការការវាយប្រហារពីសត្រូវតាមផ្លូវទឹកនៅលើកំពូលភ្នំព្រះរាជាបានបញ្ជាឲ្យសង់វត្តមួយសាលាមួយនៅតាមជើងភ្នំត្រង់ឲ្យសាងអាស្រមតូចតូចសម្រាប់ពុទ្ធសាសនិកជននៅពេលនោះប្រទេសមានសន្តិភាពសុខសាន្តបានយូរល្អណាស់ប្រជារាស្ត្ររីករាយសប្បាយពាណិជ្ជកម្មរីកចម្រើនហើយសាសនិកទទួលបានអំណោយទានជាស្បៀងជារឿយៗសាសនាចម្រុងចម្រើនសង្គមមានយុត្តិធម៌សមស្របទៅនឹងប្រទេសវររាជាព្រះរាជាបានយាងចូលគង់ក្នុងព្រះបរមរាជវាំងហើយសម្រេចឲ្យហៅទន្លេដែលជាប់នឹងរាជធានីនេះថាទន្លេចតុមុខមង្គលសកលកម្ពុជាធិបតីស្រ្តីទាំងឡាយរួមទាំងពួកចៅលួចចៅលួចប្លន់ខ្លោចខ្លាចអំណាចព្រះរាជាខ្លាំងណាស់មានជនបរទេសជាច្រើនចុះទូកប៉ាល់ចូលមកកាន់រាជធានីដែលរីកធំឡើងធំឡើងកិត្តិនាមរបស់រាជធានីលបិរិនទីជាហេតុធ្វើឲ្យពួកចិនយួនម៉ាឡេស៊ីមឥណ្ឌាលាវចេញចូលធ្វើពាណិជ្ជកម្មឬក៏មកតាំងទីលំនៅនៅទីនោះដងក៏មានស្ដេចសូរិយពរសោយរាជបាន47ឆ្នាំបើគិតទាំងរយៈកាល12ឆ្នាំដែលព្រះអង្គសោយរាជមិនទាន់ទទួលអភិសេកផងទ្រង់គង់នៅអន្តបត17ឆ្នាំក្នុងនោះ12ឆ្នាំក្នុងព្រះនាមជារាជជានុសិទ្ធនិង2ឆ្នាំជាព្រះរាជាបន្ទាប់ពីអន្តបត្រង់បានយាងទៅគង់នៅទួលបាសានក្នុងខេត្តស្រីសន្ធរម្ដងមួយឆ្នាំផងក៏យាងមកគង់នៅចតុមុខបានជិត30ឆ្នាំក្រោយពីសោយរាជសម្បត្តិបាន47ឆ្នាំទ្រង់ក៏ដាក់រាជថ្វាយព្រះរាជបុត្រាច្បងព្រះនាមនរាយរាជាដោយទ្រង់ទទួលយកតំណែងជាព្រះមហាឧបយរាជបរមបពិត្រដូច្នេះពុកម៉ែបងប្អូនជាទីមេត្រីបងប្អូនបានជឿច្បាស់ហើយពីការចាក់ចោលក្រុងអង្គររបស់ព្រះបាទពញាយ៉ាតដែលខ្ញុំបានរៀបរាប់ពីខាងដើមនេះដូច្នេះវាអាចជា
គោលការណ៍មួយដែលបងប្អូនអាចយល់ដឹងពីសម័យកាលនីមួយៗជាពិសេសគឺសម័យកាលក្រោយអង្គរនេះឯងព្រះបាទពញាយ៉ាតជាស្ដេចដែលចាក់ចោលក្រុងអង្គរហើយទ្រង់បានលើករាជធានីមករាជធានីចតុមុខហើយការនិយាយប្រវត្តិសាស្ត្ររបស់ខ្ញុំបើក៏បានឈានទៅដល់ទីបញ្ចប់សូមបងប្អូនកុំភ្លេចតាមដាននៅវីដេអូបន្តទៀតដោយមិត្តត្រីសូមអរគុណ។